លោក Pep Guardiola បានបង្ហាញពីកំហុសដែលការប្រកួតចុងក្រោយរបស់ Manchester City ចាញ់ Manchester United ព័ត៌មានរៀងរាល់ម៉ោងនាំមកជូនលោកអ្នកដោយ CSB Sport Official អ្នកចាត់ការក្រុម Michael Manchester City លោក Pep Guardiola បានទទួលកំហុសទាំងស្រុងចំពោះការខកចិត្តចុងក្រោយនៃការប្រកួតពានរង្វាន់ FA Cup របស់ក្រុម Manchester City ដែលបានអះអាងថាផែនការប្រកួតរបស់គាត់នៅក្នុងតង់ទី1ការចាញ់ក្រុម Manchester United ក្នុងលទ្ធផល2-1គឺមិនល្អនោះទេថ្មីពីការឈ្នះពាន Premier League ជាលើកទី4ជាប់គ្នារបស់ Manchester City បានឈានចូលដល់វេបដាច់ព្រ័ត្រ FA Cup លើកទី143ជាក្រុមដែលមានក្តីសង្ឃឹមច្រើនលើសលប់ក្នុងការឈ្នះពោលគឺរយៈពេល12ខែបន្ទាប់ពីការឈ្នះការប្រកួតទាំងអស់របស់ Manchester United នៅ Wembley ប៉ុន្តែក្រុមអ្នកកាន់ត្រូវបានទុកឲ្យមានការភ្ញាក់ផ្អើលបន្ទាប់ពីការសុទ្ធបាល់បញ្ចូលទីពីកីឡាករ Alejandro Garnacho និងកីឡាករ Kobbi Mainoo បានធ្វើឲ្យ United បានយ៉ាងរឹងមាំនៅក្នុងកាបាក់បោនៅពាក់កណ្ដាលផ្លូវក្នុងអ្វីដែលតំណងជាការប្រកួតចុងក្រោយរបស់លោក Erik ten Hag ក្នុងតួនាទីជាគ្រូបង្វឹកយ៉ាងណាមិញកីឡាករបំរុងក្នុងតង់ទី2របស់ Man City Jamie Doku បានកាត់បន្ថយអោនភាពពាក់កណ្ដាលក្នុងគ្រាដ៏គ្រោះថ្នាក់ប៉ុន្តែវាតិចតួចពេកយឺតពេលហើយក្រុមបីសាយក្រហមបានរក្សាជំហរយ៉ាងរឹងមាំដើម្បីឈ្នះការប្រកួតជាលើកទី13ក្នុងប្រវត្តិសាស្ត្ររបស់ពួកគេហើយជាលើកទី3នៅសតវត្សនេះផងដែរ